Ok, sau đây khiយើងម្ដងទៀតសូមស្វាគមន៍មកកាន់ page V Store Center ឬក៏អាចនិយាយបានថានៅក្នុង YouTube VTech Gaming Center TV ចឹងថ្ងៃនេះខ្ញុំបាន request មួយតាក់ទងជាមួយ fan ដែលគាត់បានសួរខ្ញុំច្រើនមែនតើបងតើ laptop ណាយកទៅប្រើប្រាស់ជាមួយខាង IT បងតើ laptop ណាយកទៅប្រើប្រាស់ជាមួយខាង graphic design បងតើ laptop មួយណាយកទៅប្រើប្រាស់ជាមួយខាង civil ហើយបងតើ laptop មួយណាយកទៅប្រើប្រាស់ជាមួយខាង architect អញ្ចឹងសម្រាប់សំណួរជាច្រើនដែលគាត់បានសួរហ្នឹងគឺគាត់ចង់ដឹងតាក់ទងជាមួយនឹង laptop កម្លាំងរាងខ្លាំងដែលយកទៅប្រើប្រាស់ជាមួយមុខវិជ្ជានិងជំនាញខ្លាំងៗដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងយក laptop ណែនាំទៅអ្នកទាំងអស់គ្នា3ស៊េរីដែលអាចយកទៅបម្រើការងារទាំងនោះបានអញ្ចឹងអូខេចូលទៅវីដេអូនឹងទាំងអស់គ្នាថាតើ laptop មួយណាដែលស័ក្តិសមជាមួយអ្នកទាំងអស់គ្នាតោះអូខេអញ្ចឹងថ្ងៃនេះខ្ញុំមាន laptop 3 model នេះយកមកណែនាំអ្នកទាំងអស់គ្នាហើយវាគឺជា laptop មួយដែល budget ហ្នឹងមានន័យថាចាយលុយតិចបានកម្លាំងខ្លាំងអញ្ចឹង laptop ទី1ដែលខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នានេះគឺអាអូនតូចនៅកណ្ដាលនេះគឺពពួក ASUS A570ZD ដែលវាមានចូលមកស្រុកខ្មែរយើងជាផ្លូវការអស់រយៈពេលប្រហែលជាមួយខែទៅ2ខែហើយអញ្ចឹង laptop មួយនេះគឺមានតម្លៃ budget ខ្លាំងមែនទែនដែលតម្លៃរបស់វាត្រឹមតែ$669តែប៉ុណ្ណោះហើយអ្វីដែលពិសេសនោះគឺរូបរាងរបស់វាបាទយើងមើល logo របស់វាគឺយើងធ្លាប់ឃើញ ASUS ពីមុនមកគឺអត់ដែលមានពណ៌ហ្នឹងទេអានេះគឺពណ៌កាប់ស្តាំងខ្ញុំមិនដឹងថាហៅពណ៌អីដែរតែគាត់នឹងចាស់ៗគាត់និយាយថាកាប់ស្តាំងហើយវាមានឆ្នូតបាទយើងមើលឆ្នូតគឺឆ្នូតវាក៏ពណ៌កាប់ស្តាំងដែររួមជាមួយ mousepad ខាងលើនេះខ្ញុំនឹង highlight ឲ្យគ្នាយើងមើលខ្លះៗគឺក៏មានពណ៌កាប់ស្តាំងដែរហើយ laptop នេះគឺ keyboard អត់មានភ្លើងទេមានន័យថាតម្លៃរបស់វាទាបអញ្ចឹងការបំពាក់ទៅលើភ្លើងនៅលើ keyboard ធ្វើឲ្យតម្លៃវាកើនឡើងអញ្ចឹងខាងក្រុមហ៊ុន ASUS គាត់បានដកចេញនៅមុខងារមួយនេះហើយតាក់ទងជាមួយ space វាវិញយើងអាចមើលនៅត្រង់ចំណុចខាងលើនេះគឺគេបិទតែម្ដងអញ្ចឹងយើងអត់ចាំបាច់ឈឺក្បាលទៅអង្គុយរាវនៅណាទេ CPU របស់វាគឺបំពាក់ទៅដោយប្រភេទ AMD Ryzen 2500U បើសិនជាយើងប្រៀបធៀបជាមួយ Intel ដែលមានកតុយ U នោះដូចជា 8265U អានឹង Core i5 របស់ Intel គឺ AMD មួយនេះមិននិយាយតាក់ទងមួយ clock speed ឬក៏ multi core របស់វាទេឈ្នះទៅលើ Core i5 កតុយ U តែម្ដងហើយ RAM របស់វាវិញគឺ 4GB បើសិនជាគ្នាយើងរៀនខាងផ្នែក IT ឬក៏ Civil យើងអាចថែម RAM មួយទៀតដាក់ឲ្យដល់ 8GB ទៅសម្រាប់ការ process វាស្រួលព្រោះថាយើងត្រូវការប្រើប្រាស់ RAM ច្រើនដែរសម្រាប់ IT មួយ Civil តែបើសម្រាប់ខាង graphic design ឬក៏ architect laptop មួយនេះប្រហែលជាពិបាកបន្តិចព្រោះដោយសារតែ graphic design ហើយជាមួយនឹង architect គឺទាមទារនៅកម្លាំង VGA ខ្លាំងហើយជាមួយនឹង CPU ខ្លាំងដែរអញ្ចឹង laptop មួយនេះគឺសម្រាប់តម្រូវការ IT ហើយនិង Civil ហើយ VGA របស់វាបំពាក់ទៅដោយ GTX 1050 4G hard disk របស់វាគឺមួយតេយើងអាចបន្ថែម SSD បានព្រោះវាប្រឡោះសម្រាប់ថែមអញ្ចឹងអូខេ laptop ទី1អូខេអញ្ចឹងចូលមក laptop ដែលជា budget ទី2ម្ដងគឺលបងវាក្បាលក្រហមមួយនេះតែ model វាគឺ GF63 8OCS ដែលវាមានតម្លៃត្រឹមតែ$799តែប៉ុណ្ណោះហើយលក្ខណៈពិសេសរបស់វាគឺតួខ្លួនរបស់វាធ្វើដោយជ័រហើយវាមានឆ្នូតតែជ័រនេះគឺយើងមើលទៅលក្ខណៈ premium មែនទែនហើយអ្វីដែលយើងឃើញនោះគឺកញ្ចក់របស់វានេះបាទកែមគឺកាត់ចោលអស់ហើយមានលក្ខណៈស្ដើង slim មែនទែនហើយវានៅត្រកូល MSI ពួកស៊េរី G ដែរអញ្ចឹងមានន័យថា gaming អ្វីដែលខ្ញុំឃើញ laptop នេះគឺជា budget តម្លៃ$799យើងទទួលបាននៅ spec គឺបំពាក់ទៅដោយ CPU Core i5 ចំនួនទី8គឺ 8300A អញ្ចឹងកតុយ X គឺតាក់ទងជាមួយ high performance ដែលខុសតាក់ទងជាមួយនឹងកតុយ U បំបាញ់មិញគឺវាខ្លាំងជាងអញ្ចឹងសម្រាប់ RAM របស់វាគឺ 8GB ហើយស្រាប់វាមានមកបន្លោះទៀតសម្រាប់ឲ្យយើងថែមឡើង 610GB
ហើយហាត់ឌីរបស់វាគឺមិនទេអញ្ចឹងវាមាន SSD ទេយើងអាចបន្ថែម SSD បានព្រោះមាន block សម្រាប់ថែមហើយ VGA របស់វាគឺ GTX 1054G ហើយប្រកាសជាអ្នកទាំងអស់គ្នាសួរខ្ញុំហើយថាតើ laptop រវាងអានេះមកនេះហេតុអីបានជាអានេះថ្លៃជាងច្រើនមែនតែអានេះតម្លៃវាត្រឹមតែ669អានេះ799ចឹងខ្ញុំសូមបកស្រាយពីចំណុចខុសគ្នារបស់វាបន្តិចខុសគ្នាទី1គឺតាក់ទងជាមួយនឹងរូបរាងចុះមានន័យថាអានេះគឺវាស្ដើងបើនិយាយប្រៀបធៀបមកនេះវាមិនខុសគ្នាហ្មងទេតែអ្វីដែលយើងឃើញគឺ material របស់វាផលិតចេញមកគឺមើលទៅខុសគ្នាតែម្ដងខុសគ្នាទី2គឺ keyboard របស់នេះគឺមានភ្លើងក្រហមអញ្ចឹងវាបំពាក់ទៅដោយបច្ចេកវិទ្យាមួយគឺមានភ្លើងហើយតាក់ទងមួយកញ្ចក់មួយទៀតប្រភេទអានេះគឺ TN អានេះគឺ IPS អញ្ចឹង IPS គឺវាទី1តាក់ទងជាមួយ accurate ទៅលើ color អញ្ចឹងវាមានលក្ខណៈមួយដែលល្អជាងពួកប្រភេទ TN ដែល TN គេច្រើនគេ focus ទៅលើការលេង game ឯងដោយសារតែ refresh rate របស់វាគឺលឿនជាងអញ្ចឹងអានេះគឺយើងអាចយកទៅប្រើប្រាស់ទៅលើខាងផ្នែក graphic design បានព្រោះថា color វាល្អហើយសម្រាប់អ្នក architect ក៏អាចប្រើបានដែរព្រោះថាដោយសារតែវាបំពាក់ទៅដោយ Intel ពួកកន្ទុយ 8 គឺ high performance នេះគឺជា laptop ទី2ដែលខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាអូខេអញ្ចឹង model ចុងក្រោយដែលខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នានោះគឺអាលើកបងនេះ FX 705 DU AU 056T យើងគ្រាន់តែឃើញរូបរាងគឺលបងនេះធំជាងគេហើយសូម្បីតែរូបរាងហើយមួយទំហំខាងក្នុងលបងពីរនេះគឺប្រៀបធៀបអត់បានទេអញ្ចឹងយើងមិនបាច់ប្រៀបធៀបទេគឺវាបំពាក់ទៅដោយកញ្ចក់ 7.3 អ៊ីងដែលពីរនេះត្រឹមតែ 5.6 អ៊ីងតែប៉ុណ្ណោះលបងនេះយើងនិយាយរឿងតម្លៃតែម្ដងសិនទៅព្រោះថាយើងនិយាយដំបូងគឺតម្លៃរបស់វាក្រាស់បន្តិចគឺលោដល់ $1119 ដែលវាបំពាក់ទៅដោយ CPU AMD ឆ្នាំនេះគឺ ASUS បានជ្រើសរើសនៅ switch ល្អមែនតើហេតុអីបានខ្ញុំនិយាយថាល្អ AMD គឺវាបំពាក់ទៅដោយបច្ចេកវិទ្យាថ្មីហើយស៊ីភ្លើងតិចអត់ក្តៅជាមួយនឹងកម្លាំងវាខ្លាំងប្រហាក់ប្រហែលជាមួយ Intel ហើយតម្លៃរបស់វាគឺថោកជាង Intel ដែរអានេះគឺខ្ញុំមិនមែនលើក AMD ទេគឺខ្ញុំឃើញនៅបច្ចេកវិទ្យាថ្មីពិតប្រាកដហើយខ្ញុំយកមកចែករំលែកគ្នាយើងឲ្យបានដឹងអញ្ចឹងខ្ញុំនិយាយ spec ម្ដងទៀតគឺវាបំពាក់ទៅដោយ Ryzen 7 ចំនួនចុងក្រោយគេ 3750X RAM របស់វាគឺ 8GB ដែលយើងអាច upgrade ឡើងបានព្រោះសល់មួយ slot ទៀតហាត់ឌីរបស់វាគឺមិនទេសម្រាប់ពួក FX គឺអត់ដែលដាក់ SSD ទេអញ្ចឹងយើងអាចថែម SSD បានព្រោះវាមាន block ថែមហើយអ្វីដែលពិសេសខ្លាំងមែនតើ laptop នេះខ្ញុំអាចនិយាយបានថាវាអស្ចារ្យគឺវាបំពាក់ទៅដោយ GPU 1660 Ti អញ្ចឹងយើងដឹងហើយថា GTX 1660 Ti គឺវាទៅតែចេញទេហើយបើនិយាយរឿងកម្លាំងមានគ្នាយើងសួរខ្ញុំច្រើនមែនតើថាបងអាកម្លាំង GTX 1660 Ti ហ្នឹងវាស្មើអីគេបងឥឡូវខ្ញុំប្រាប់តែម្ដងកុំឲ្យគ្នាយើងយល់ច្រឡំច្រើនគឺវាមានកម្លាំងប្រហាក់ប្រហែលជាមួយ GTX 1070បើតាមខាង channel ធំឬក៏អាចនិយាយបានថាអ្នកដែល testing engineering នៅស្រុកគេតែម្ដងដូចជា website Tom Hardware ដូចជា Gamer Nexus ហើយជាមួយនឹង Hardware Unbox គឺគាត់បាន testing អស់ហើយអញ្ចឹងខ្ញុំនឹងយកព័ត៌មានខ្លះយកមកបង្ហាញគ្នាយើងថាតើ performance របស់វាមានលក្ខណៈរបៀបម៉េចហើយខ្ញុំនិយាយបានថា GTX 1660 Ti គឺប្រហាក់ប្រហែលជាមួយ GTX 1070ទេអត់មានខុសគ្នា GTX 1660 Ti C ដាច់ GTX 1070គ្មានទេខុសគ្នាយ៉ាងច្រើន 1% សួរថាឲ្យខុសគ្នាដាច់របៀបម៉េចអញ្ចឹងកុំឲ្យបងប្អូនយល់ច្រឡំទៀតហើយនេះគឺជាភាពជាក់ស្ដែងហើយខ្ញុំនឹងមានបំណងក្នុងការ testing វាតែម្ដងដើម្បីយកមកបង្ហាញគ្នាយើងគាត់ថាឥឡូវ GTX 1070ខ្ញុំអត់ដឹងទៅរកនៅណាអញ្ចឹង laptop មួយនេះ$1119ទទួលបានកញ្ចក់ 7.10 អ៊ីង keyboard របស់វាមាន Aura Syn RGB ដូរភ្លើងបានដង្ហើម2ហើយជាមួយ GTX 1660 Ti យើងទៅរក model brand ស្អីដល់ក៏អត់បាន spec ប៉ុណ្ណឹងហើយតម្លៃប៉ុណ្ណឹងដែរអរគុណគ្នាយើងសម្រាប់ការតាមដានអញ្ចឹងអាលបងធំមួយនេះ spec ប៉ុណ្ណឹងគឺប្រើបានទាំងអស់តែសូមបញ្ជាក់មិនមែនយកទៅ render ទេណាគឺប្រើលក្ខណៈដូចថា
គូប្លង់ខាង architecture ឬខាងអ្នក edit video ព្រោះចោលវា IPS ទៀតខាង civil ខាង IT ឬក៏ទៅយកទៅកំសាន្តលេង game បាទ laptop មួយនេះគឺអាចបម្រើជូនអ្នកទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាចំណាយលុយត្រឹមតែ$1119តែប៉ុណ្ណោះអញ្ចឹងវីដេអូហ្នឹងគឺត្រូវបានបញ្ចប់ត្រឹមហ្នឹងហើយខ្ញុំក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានហើយ laptop 3នេះគឺខ្ញុំសូមនិយាយម្ដងទៀតវាជា best budget តាក់ទងជាមួយនឹងការធ្វើការងារធំអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបាននៅព័ត៌មានទៅលើបច្ចេកវិទ្យាអ្នកទាំងអស់គ្នាអាចឆាតមកខាង page ផ្ទាល់ឬក៏ comment នៅក្រោមវីដេអូនេះបើសិនជាចង់ឲ្យខ្ញុំធ្វើនៅវីដេអូអីផ្សេងទៀតតាក់ទងជាមួយនឹង computer ហើយបើសិនជាគ្នាយើងចង់ទិញទៅលើ laptop ទាំង3នេះអ្នកទាំងអស់គ្នាអាចមកកាន់ VTech ទាំង3សាខាបានគឺមួយនៅកម្ពុជាក្រមមួយទៀតគឺនៅ City Mall ហើយនិងសាខាថ្មីគឺនៅ V Store Center ផ្លូវ 2.1 ចិត្តផ្សារអេលីចឹងអូខេតាមហ្នឹងជួបគ្នាជាមួយខ្ញុំបាទ Mr. M Huon នៅក្នុងវីដេអូក្រោយទៀតអូផ្លេចបើសិនជាអ្នកទាំងអស់គ្នាមកជាវនៅក្នុងពេលកំឡុងពេលដែលខ្ញុំបានធ្វើវីដេអូនេះអ្នកទាំងអស់គ្នានឹងទទួលបានកាដូពិសេសសម្រាប់ចែកជូនបន្ថែមពីលើនឹងទៀតព្រោះថាទិញ laptop នេះយើងមានកាបូបអីអញ្ចឹងយើងខ្វះស្អីគេទៀតមកទិញនៅក្នុង VTech ទាំង3សាខាមកនឹងដឹងអរគុណ